អើបងបងខាងក្រោយឲ្យសំចាប់ដើមកម្មវិធីថ្ងៃហ្នឹងលោកពូថាឲ្យសូតសូតខ្ញុំសូមអនុញ្ញាតចាប់ដើមកម្មវិធីខ្ញុំសូមជម្រាបសួរលោកពូខ្ញុំសូមជម្រាបសួរលោកយាយលោកតាអ៊ំពូមីងនិងបងប្អូនសម្រាប់ថ្ងៃនេះការទទួលធម្មទានពីលោកពូគឺថ្ងៃអាទិត្យថ្ងៃអាទិត្យខែ2ឆ្នាំ2024គឺចិត្តដាច់ខែហើយចំពោះថ្ងៃនេះតាមពិតខ្ញុំអត់មានចាប់អារម្មណ៍អីច្រើនទេព្រោះខ្ញុំដឹងថារាល់ថ្ងៃហើយគឺរាល់ថ្ងៃហ្នឹងគឺបើនិយាយពីសភាពបើអស់ពីវគ្គនយោបាយកម្មមុនគឺមួយអាទិត្យដូចជាបើសភាពខ្ញុំចូលរួមតាំងពីមុនមកខ្ញុំចង់អស់ឲ្យបងប្អូនបានដឹងបន្តិចពីការផ្ដល់ធម្មទានរបស់លោកពូដែលលោកពូមានប្រសាសន៍ថាបើមើលតាំងពីវគ្គនយោបាយគឺលោកពូធ្វើនយោបាយប៉ុន្តែបើយើងគិតនឹងទ្វារមនោតាមពិតគឺលោកពូបញ្យល់ទេអញ្ចឹងការបញ្យល់របស់លោកពូទាំងអស់តាំងពីវគ្គនយោបាយមកគឺសត្វការផ្ដល់បញ្ញាឲ្យទៅអ្នកស្ដាប់អ្នកចូលរួមអញ្ចឹងណាប៉ុន្តែក្នុងពេលនោះគឺសភាពមិនចូលគ្នាគឺថាសភាពវិញ្ញាណជាយើងអត់បានស្គាល់ថាវិញ្ញាណសំបញ្ញឬក៏វប្បធម៌របៀបម៉េចទេដល់ពេលខ្ញុំលើកហ្នឹងគឺខ្ញុំចង់អស់មកតាក់ទងជាមួយនឹងខ្ញុំចិត្តតែស្ដាប់បងម្ដងពេលដែលបងប្រាំចំណាប់អារម្មណ៍គឺលោកបងគាត់មានចេតនាអីមួយចង់អស់ទៅបងប្អូនថាបើសិនថាលោកពូខុសលោកពូអត់ដូចមុនឲ្យយើងបោកហេតុផលថាធ្វើមិនអត់ដូចមុនដល់ពេលបើយើងបោកហេតុផលថាលោកពូមានប្រសាសន៍ថាពេលដែលលោកពូមានប្រសាសន៍គឺបើគិតនឹងទ្វារមនោគឺលោកពូឲ្យធម្មទានទេទោះបីជាវគ្គលោកពូធ្វើនយោបាយក៏ដោយប៉ុន្តែសភាពកន្លែងហ្នឹងគឺបងប្អូនបានឆ្លិចហៅអារម្មណ៍យល់អត់អញ្ចឹងពេលដែលវគ្គធ្វើនយោបាយតាមដែលខ្ញុំតន់ខ្ញុំអត់បានដូចអត់តន់ជំនាន់ធីឌីអូទេខ្ញុំតន់គឺវគ្គលោកពូធ្វើវេទកាគឺនៅសៀមរាបដូចជាមួយអាទិត្យលោកពូធ្វើដូចជាថា5ឬក៏6ថ្ងៃថាសម្រាប់មួយថ្ងៃចុះប៉ុន្តែសៀមរាបក្នុងថ្ងៃខ្លះក្នុងមួយថ្ងៃគឺលោកពូធ្វើវេទកា2ដងគឺព្រឹកឬក៏ល្ងាចចំពោះវេទកាគេហៅវេទកាសាធារណៈអញ្ចឹងឧមាថាដូចស្រុកអញ្ចឹងស្រុកប្រាសាទបកងមកព្រឹកអញ្ចឹងទៅដល់ពេលនៅស្រុកវរិនទៅថ្ងៃអញ្ចឹងទៅអញ្ចឹងសភាពពីមុនដែលលោកពូធ្វើអញ្ចឹងណាដល់ពេលវគ្គក្រោយៗមកពេលខ្ញុំចេះថាគិតមើលសភាពបន្តទៀតវេទកាដូចនៅម្ពិញជាទូទៅគឺលពូធ្វើចុងខែដល់ពេលបន្តមកទៀតវេទកាគឺខែមួយមួយគឺវេទកាមួយមួយតាមចាក់ស្ដាយអញ្ចឹងទេដល់ពេលមកដល់វគ្គឥឡូវក្រោយពីលពូហៅទឹកលិចលោកដូចរាល់ថ្ងៃហ្នឹងគឺមួយទឹកគឺរាល់ថ្ងៃត្មងដល់ពេលកន្លែងហ្នឹងគឺខ្ញុំចង់បញ្ជាក់ទៅបងប្អូនថាតាសភាពដែលវិញ្ញាណជាយើងថាលោកពូដោនោះហៅហេតុផលថាតាលោកពូដោរបៀបម៉េចបើនិយាយពីវេទកាក្នុងពេលឥឡូវគឺថាមួយទឹក7ថ្ងៃគឺច្រើនជាងមុនផងដល់ពេលខ្ញុំចង់អស់កន្លែងហ្នឹងម្សិលមិញគឺលោកពូមានប្រសាសន៍រឿងសភាពនិយាយថានិយាយលេងក៏និយាយលេងប៉ុន្តែរឿងហ្នឹងមែនតែនអាតតងជាមួយនឹងឪគឺថាចង់ឲ្យកូនបានយល់ធម៌គឺបានសមត្ថភាពគឺខ្ញុំដឹងថាគឺមានតែលពូមែនណាអារម្មណ៍ផ្សេងគ្នាភាសាផ្សេងគ្នាមែនណាដល់ពេលសភាពដែលខ្ញុំស្ទង់ពេលដែលខ្ញុំនៅខាងក្រៅឬក៏បងផ្សេងផ្សេងដែរយើងរត់ពេលដែលពូហៅទឹកលិចហ្នឹង
ខ្ញុំមិនដឹងថាអារម្មណ៍ម្នាក់ម្នាក់មិនទេអារម្មណ៍ផ្សេងផ្សេងគ្នាដោយថាសភាពក្នុងអារម្មណ៍ដោយរឿងបងតាគេថាគឺក្នុងអារម្មណ៍យើងគឺយើងឆេកមែនតាយើងខ្លាចថាអ្នកមកពីម្ពិញដាច់ស្ពានដាច់អីចឹងទៅអត់មានទូកមកស៊ីមរៀបតាក្នុងអារម្មណ៍គឺចឹងតាប៉ុន្តែអាសភាពគិតយកកត់ថាសមត្ថភាពគឺខ្ញុំគិតយល់សភាពដំបូងដែលខ្ញុំដឹងថាពេលដែលស្ដាប់ទៅលោកពូប្រកាន់សមត្ថសង្កបៈទៅឲ្យវិញ្ញាណនោះគឺខ្ញុំមានអារម្មណ៍យល់ថាម៉េចខ្ញុំចង់លើកពីអារម្មណ៍យល់មួយថាពេលខ្ញុំស្ដាប់ពូដំបូងខ្ញុំគិតថាសមត្ថភាពគ្រាន់តែយល់ពីខ្លួនឯងថាខ្លួនឯងកើតមកពីណាគឺថាយើងគឺកើតពីកម្មក្នុងវិញ្ញាណជាខ្ញុំខ្ញុំស្ដាប់ដំបូងគឺក្នុងអារម្មណ៍ខ្ញុំយល់គឺខ្ញុំយល់អញ្ចឹងណាអូយើងដឹងថាខ្លួនយើងមកពីកម្លាំងសមត្ថភាពគឺក្នុងតម្រងវិញ្ញាណខ្ញុំគិតតែប៉ុណ្ណឹងទេប៉ុន្តែដល់ពេលលោកពូឆ្លិចដូចថាទំហំនៃការយល់អាពាក្យសមត្ថភាពហ្នឹងណាលោកពូប្រីកាយល់ទៀតណាពីព្រោះពូមានប្រសាសន៍ថាសម្មាគឺត្រូវតថេគឺការយល់ដល់ពេលអញ្ចឹងពូមានប្រសាសន៍ថាពាក្យថាយល់គឺយល់ត្រូវអញ្ចឹងអាយល់ត្រូវហ្នឹងគឺត្រូវតែយល់ត្រូវគ្រប់រឿងប៉ុន្តែមុននឹងបានយល់ត្រូវគ្រប់រឿងត្រូវតែដឹងថាយល់ខ្លួនឯងមកពីណាសិនដល់ពេលក្នុងសភាពកម្រាស់នឹងទំហំអាការយល់ពីសមត្ថភាពហ្នឹងណាវាមិនមែនតែយល់ថាខ្លួនឯងមកពីណាទេហើយទៅពេលដែលបានសមត្ថភាពដែលនិយាយដែលពូមានប្រសាសន៍ពយល់ថាអាការយល់ត្រូវមុនឬក៏ការគិតត្រូវមុនអាកន្លែងហ្នឹងពូឆ្លេចឲ្យទៀតណាវិញ្ញាណណាខ្ញុំអោតាមសភាពហ្នឹងណាគឺលោកពូមានប្រសាសន៍ថាតោះតែយល់ត្រូវថាខ្លួនឯងមកពីណាយល់ត្រូវនឹងហើយបានតែគិតរឿងបោកដកហេតុផលផ្សេងផ្សេងទៀតវាបានសមាសង្កបៈដែលលពូឆ្លេចរឿងសមាធិនិងសមាសង្កបៈតើយល់ត្រូវមុនឬក៏គិតត្រូវមុនដល់ពេលមុននឹងអស់ដល់កន្លែងហ្នឹងលពូដូចឲ្យយើងទៅលេខ0លេខ1លេខ2លេខ3វិញ្ញាណជាខ្ញុំអស់គិតតាមលពូអញ្ចឹងណាសមាធិការយល់ត្រូវមិនដឹងយល់អីយល់ថាធ្វើកប៉ាល់ហោះត្រូវយល់ថាធ្វើអាគារហ្នឹងគឺថាដាក់បេតុងជើងក្រុមតែប៉ុណ្្នឹងបានហើយយល់ថាម៉េចយល់ថាម៉ូតូគឺថាដាក់តកង់2ឬកង់3បានត្រូវដើម្បីឲ្យវាត្រូវមុំគ្នាស្អីស្អីចឹងដឹងយល់ត្រូវហ្នឹងហើយលោកពូចេះតែពយល់ចឹងទៅលោកពូមិនអោថាអូអាយល់ត្រូវយល់ត្រូវហ្នឹងគឺយល់ត្រូវតែយល់តែខ្លួនយើងមកពីណាមិនយល់ត្រូវដូចអ្នកក្នុងលោកកាយចឹងទេដល់ពេលអញ្ចឹងពូទី1ពូបកពាក្យឲ្យយើងយល់ពីពាក្យហ្នឹងទៅពីពាក្យហ្នឹងណាដល់ពេលមកឆាតតិយល់ខុសមិនយល់ខុសរឿងធ្វើកប៉ាល់ហោះធ្វើអប៉ូឡូធ្វើអីទេគឺកលើកស្លាប់រស់គឺមកចាត់តិយល់ថាខ្លួនឯងវាជាសត្វណាដល់ពេលអញ្ចឹងវិញ្ញាណជាខ្ញុំចេះតែអោអោអោខ្ញុំបានអញ្ចឹងហើយដល់ពេលយើងមិនយល់ត្រឹមប៉ុណ្ណឹងដល់ពេលយល់ត្រឹមប៉ុណ្ណឹងដល់ពេលលោកពូប្រៀបការគិតទៀតរបស់វិញ្ញាណណាពាក្យសមាធិនិងសមាសង្កបៈគឺជាតួរបស់បញ្ញាដល់ពេលអញ្ចឹងខ្ញុំចេះតែអោគិតតួរបស់បញ្ញាដែលខ្ញុំទៅចែកឆ្លិចខ្ញុំសួរដល់បងមណ្ឌលណាមកពីវិញ្ញាណជាខ្ញុំយល់ថាសមត្ថភាពហើយនិងសមាសង្កបៈតួបញ្ញាគឺធំណាស់គឺឲ្យដឹងថាខ្លួនយើងមកពីណាគឺគិតថាពិភពលោកនឹងកើតពីកម្មតោះតែស្ដាប់ធម៌ដល់ពេលអញ្ចឹងទៅខ្ញុំទៅចែកខ្ញុំឆ្លិចរហូតអាការយល់ខ្ញុំទៅចែកមួយគ្រួសារអាយល់ធំវគ្គនយោបាយខ្ញុំថាខ្ញុំអត់ចង់ឲ្យប្រើពាក្យបញ្ញាខ្ញុំមានអារម្មណ៍ថាអាដឹងថាខ្លួនឯងមកពីណាវាវិលវាវត្តសង្សារដែលប្រពុតចង់ឲ្យបញ្ញាទៅឲ្យខ្សែវិញ្ញាណវាធំណាស់ដល់ពេលអញ្ចឹងឲ្យប្រើពាក្យបញ្ញានៅធម្មវគ្គនយោបាយខ្ញុំមិនចង់ឲ្យពាក្យនឹងទេដូចខ្ញុំមានអារម្មណ៍ស្ដាយពាក្យហ្នឹងណាដូចខ្ញុំមានអារម្មណ៍ថាឲ្យពាក្យបញ្ញាធម្មវគ្គនយោបាយ
អត់យល់តែខ្លួនឯងមកពីណាខ្លួនឯងជាសត្វម្ដាយហ្នឹងដល់ពេលអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំមិនចង់ឲ្យពាក្យនឹងទៅពាក្យបញ្ញាសោះប៉ុន្តែឃើញហេតុផលខ្ញុំអត់គ្រប់ទេអាហ្នឹងវិញ្ញាណជាខ្ញុំខ្ញុំឆ្លិចហ៎អូទី1ខ្ញុំគ្រាន់ដឹងថាពេលដែលយើងយល់ពីសភាពពីពាក្យសមត្ថភាពមានន័យថាម៉េចយល់ជាពាក្យយល់ទៅពាក្យហើយពូអស់ឲ្យយើងយល់យល់យល់ទៅយើងចិត្តទៅហោអារម្មណ៍នឹងគិតយល់បន្តមកទៀតពីកំរាស់ឲ្យជាមួយនឹងទំហំមកអាតេតងនឹងសមត្ថភាពត្រូវយល់ត្រូវគ្រប់រឿងហើយទៅដល់ពេលខ្ញុំភ្ញាក់នឹងពាក្យទៀតពាក្យព្រះសម្មាសម្ពុទ្ធខ្ញុំមិនដែរដឹងថាពាក្យសម្មាសម្មានឹងត្រូវដល់ពេលគេប្រើពាក្យព្រះសម្មាសម្ពុទ្ធគាត់យើងសម្មាសម្ពុទ្ធជាងណាបានដឹងសម្មាសម្ពុទ្ធនឹងព្រះសម្មាសម្ពុទ្ធនឹងមានន័យថាម៉េចទេសំបីតពាកអញ្ចឹងអូយដូចថាយើងភ្ញាក់យើងត្រូវតែយល់ជាអារម្មណ៍ដែរពាកហ្នឹងដល់ពេលអញ្ចឹងខ្ញុំចាប់ដើមវិញ្ញាណជាខ្ញុំខ្ញុំតាមកន្លែងអញ្ចឹងខ្ញុំតាមអស់ទៀតដល់ពេលអញ្ចឹងពូប្រេកពាកបញ្ញាហ្នឹងគឺជាអារម្មណ៍យល់ដល់ពេលអញ្ចឹងពូចិត្តអស់យើងទៀតបញ្ញាយើងស្មានថាសមត្ថភាពនឹងសម្មាសង្កប្បៈដល់ពេលបញ្ញាពូចិត្តអស់ទៀតបញ្ញាគឺជាអារម្មណ៍យល់បញ្ញាគឺជាសមត្ថភាពរបស់ខ្សែវិញ្ញាណមានអារម្មណ៍យល់គឺទប់ទល់នឹងអារម្មណ៍អញហើយទៅដល់ពេលពូមានប្រសាសន៍ថាបញ្ញាគឺជាសមត្ថភាពរបស់ខ្សែវិញ្ញាណអញ្ចឹងសមត្ថភាពរបស់ខ្សែវិញ្ញាណគឺវាមានគោលថាសមត្ថភាពរបស់ខ្សែវិញ្ញាណណាគឺគិតយល់សភាពពិតនៃចិត្តគេថាម៉េចគិតឲ្យយល់សភាពពិតគិតយល់សភាពតណៅរឿងហ្នឹងមានហេតុផលរបៀបម៉េចអោតតែឲ្យឃើញសភាពពិតគឺថាវិញ្ញាណជាខ្ញុំមកខ្ញុំចឹងអញ្ចឹងចេះតែអោអោតាមពូអញ្ចឹងណាដូចខ្ញុំថាអូយម្ដងបញ្ញាអញ្ចឹងម្ដងបញ្ញាអញ្ចឹងខ្ញុំមានអារម្មណ៍ថាភ្លេងផ្លាំងអត់ដឹងចាប់គោលកន្លែងណាប៉ុន្តែវិញ្ញាណជាខ្ញុំចាប់ដើមកកិតយល់ហើយអូពាក្យសម្មាគឺត្រូវតតិនឹងការយល់អូការយល់ត្រូវគឺប្រពុតចង់ឲ្យយល់រឿងនេះទេមិនយល់រឿងនោះទេខ្ញុំចិត្តទៅមួយមួយអារម្មណ៍ខ្ញុំចិត្តទៅអញ្ចឹងណាអូដល់ពេលអញ្ចឹងទៅគ្រាន់តែពាក្យប៉ុណ្ណឹងគំរំកំរាស់ហើយនឹងទំហំយើងមិនចាប់ដើមគិតយល់ដល់ពេលចាប់ដើមគិតយល់អញ្ចឹងទៅហើយទៅបានពូមានប្រសាសន៍ថាវិញ្ញាណណាវាទៅតែបញ្ញាវាទៅនឹងបញ្ញាគឺវាទៅទាំងអារម្មណ៍យល់អញ្ចឹងណាយើងមិនហោគិតយល់តាមពូតន់ដល់ពេលតាមពូតន់យើងមានល្ងុយដេកណាដល់ពេលសភាពអញ្ចឹងហើយបានយើងដឹងច្បាស់ថាលោកពូមានប្រសាសន៍ល្អិតអញ្ចឹងដែរអារម្មណ៍យើងគិតយល់ចិត្តយើងមានចំហថាលោកពូអនុមយើងទៅខុសណាខ្ញុំចង់អោកន្លែងហ្នឹងមកពីអីមកពីវិញ្ញាណខ្ញុំថាអត់ដឹងជាអារម្មណ៍ទេបងប្អូនសភាពបងប្អូនខ្លះគាត់ល្អប្តីប្រពន្ធណាខ្ញុំគិតសភាពហ្នឹងថ្ងៃហ្នឹងខ្ញុំទៅយកកូនគាត់មកយកកូនគាត់មកគឺពេលដែលដឹងថាខ្ញុំជាអ្នកទៅយកកូនគាត់មកចកាគាត់អត់បន្ទូសទេគាត់អត់មានអារម្មណ៍ជាមួយខ្ញុំទៅម្នាស់ទេគឺថាគាត់ដឹងថាកូនមកយើងដោយសារខ្ញុំអញ្ចឹងគាត់ស្គាល់ខ្ញុំគាត់ថាកូនសុខឲ្យខ្ញុំជួយមើលកូនផងខ្ញុំគិតតែឆ្ងល់ថាគាត់ប្រាប់ខ្លួនគាត់ទៀតថាគាត់មិនទាន់មានចំហទេគាត់ដូចថាកូនវាសម្រាប់ចិត្តខ្លួនវាចង់មកគាត់មិនអ្នកកាច់ចកោតឲ្យកូនទេដល់ពេលអញ្ចឹងខ្ញុំគិតតែគិតវិញ្ញាណហ្នឹងដឹងថាខ្លួនឯងអត់មានចំហប៉ុន្តែហេតុអីក៏វិញ្ញាណហ្នឹងមិនព្រមគិតថាម៉េចឲ្យមានចំហទៅហៅអារម្មណ៍យល់ថាម៉េចសភាពវិញ្ញាណទៅតាមប្រពន្ធណាហើយកូនស្រីវាហ៊ានសម្រាប់ចិត្តវាទេមកវាសុំចាញ់ពីម៉ែឪវាទេមកឲ្យខ្ញុំឲ្យយកវាមកហើយតែដល់ពេលបងហ្នឹងពេលដែលគាត់ឆាតគាត់ដឹងថាមកជាមួយខ្ញុំក៏គាត់អត់មានទោសមនុស្សដែរគាត់ដឹងថាកូននេះកូនល្អវាមកទីក៏ល្អដល់មកទីល្អហាត់នេះក៏វិញ្ញាណហ្នឹងមិនប្រហមមកទីល្អខ្ញុំឆ្ងល់អត់ដឹងវិញ្ញាណខ្លួនឯងជាប់តិថេអត់ដឹងខ្លួនឯងជាប់តណ្ហា
ឬក៏អត់ដឹងវិញ្ញាណខ្លួនឯងជាប់នឹងប្រពន្ធរឿងអីហើយទៅដល់ពេលអញ្ចឹងណាខ្ញុំមកគ្រាន់តែខ្ញុំឃើញសភាពហ្នឹងខ្ញុំភញយទៀតវិញ្ញាណណាអត់ត្រូវការការគិតយល់មែនណាអញ្ចឹងបានខ្ញុំដោះសតិមួយអូយចាំប្តីដឹកដៃខ្ញុំថាខ្ញុំពិតជាចង់បោកក្បាលងាប់ខ្ញុំខ្លាចណាដឹកប្តីខ្ញុំលបលបចឹងខ្ញុំទៅទេដល់ពេលអញ្ចឹងខ្ញុំមានអារម្មណ៍ថាត្រូវរៀនខ្លួនឯងខ្ញុំឃើញក្នុងសភាពលោកីប្តីខ្លះកាច់ចកោតប្រពន្ធកាច់ចកោតតើធ្វើមហោស៊ីក៏ហោស៊ីមិនត្រូវដែរដល់ពេលអញ្ចឹងឲ្យខ្ញុំទៅតាមអីខ្ញុំថាខ្ញុំងាប់តើអត់មានអារម្មណ៍យល់ណាគឺថាត្រូវបដោះចិត្តយើងអាចគិតអញ្ចឹងខ្ញុំឃើញភាសាគេអញ្ចឹងបានខ្ញុំថាអូយវិញ្ញាណតើអត់ចេះជួយខ្លួនឯងហើយទៅគាត់និយាយត្រង់អញ្ចឹងទៀតថាគាត់អត់មានចំហោខ្ញុំថាបើអារម្មណ៍គិតយកមានចំហោណាត្រូវតែប្រឹងមកស្ដាប់មកស្ដាប់ពូប៉ុន្តែអត់មានចំហោប្រតិកម្មជាចិត្តធម្មតាអត់មកនឹងសមការគិតយល់មួយថ្ងៃមួយថ្ងៃហើយចឹងអញ្ចឹងនិយាយដឹងជាអារម្មណ៍អត់ខ្ញុំចេះតែឆ្ងល់ឡលវិញ្ញាណហ្នឹងនេះព្រោះខ្ញុំមកមានអារម្មណ៍ថាអត់យល់មិនត្រូវផឹងស្ដាប់ដល់ពេលអត់យល់បដៅខ្លួនធម្មតាដល់ពេលអញ្ចឹងមកខ្ញុំថាអូយអាផ្លូវអារម្មណ៍ត្រូវនេះវេទនាមែនណាហើយតែដល់ពេលគាត់អញ្ចឹងឲ្យធ្វើម៉េចហើយតែវិញ្ញាណបានស្រក់មនុស្សផងទៀតណាដល់ពេលកន្លែងហ្នឹងគឺថ្ងៃហ្នឹងសម្រាប់ចិត្តខ្ញុំដែលខ្ញុំដែលចែកវិញ្ញាណជាខ្ញុំពេលដែលខ្ញុំគិតពីសភាពពេលដែលលពូអោពេលលពូចង់ឲ្យយើងយល់ពីសភាពពីអីមួយឲ្យដឹងជាអារម្មណ៍គឺខ្ញុំអស់អញ្ចឹងអស់អញ្ចឹងមានអារម្មណ៍យល់អារម្មណ៍យល់មួយអារម្មណ៍យល់តែខ្ញុំថាអន្សំអារម្មណ៍យល់អារម្មណ៍យល់ចិត្តមានចំហោហើយទៅដឹងច្បាស់ថាពូអត់នាំផ្លូវកូនខុសណាអញ្ចឹងទោះបីជាទាំងអស់គ្នាដែលពូថាហែកបតនាទៅគឺថាអញដឹងថាកន្លែងហ្នឹងត្រូវអញ្ចឹងពូថាអញមកអញជួយបានតែមនុស្សម្នាក់ក៏អញយកដែរឃើញពូអត់រងលោកធម៌ពូអត់រងការដូចពពុះដឹងថាពូដឹងកន្លែងត្រូវថា 1000% ទេថាហើយទៅវិញ្ញាណខ្លះនៅតែសេះស្រើហ្នឹងឯងពូមានប្រសាទអញ្ចឹងខ្ញុំថាអឺចាប់ឲ្យកន្លែងហ្នឹងគឺអត់ប្រើទ្វារមនោខ្លួនឯងគឺអត់មានពីណាជួយពីណាបានទេខ្ញុំសុំចាប់ប៉ុណ្ណឹងខ្ញុំសុំជូនទៅលពូលោកកៃនេះជាហ្គេមជាហ្គេមតកវិជាដែលវិញ្ញាណត្រូវគិតវិភាគហេតុផលរកអារម្មណ៍យល់ជាហ្គេមប្រភេទហ្គេមតកវិជាលោកកៃនឹងជាហ្គេមគេថាលោកកៃនឹងជាមនុស្សពិតគេថាអីថាទៅតែខ្ញុំថាអត់ពិតទេតួអង្គទាំងអស់នឹងជាតួអង្គក្នុងហ្គេមហ្គេមលោកកៃហើយតួអង្គនឹងមកលេងហ្គេមអីថាហ្គេមគិតដោះកងទុកបដិច្ចសមុបាទអញ្ញតអវជាតើអវជាជាស្អីដោះទតិរួចហើយដោះឧបទានទៀតគឺវិញ្ញាណប្រកាន់ថ្នាក់ឧបទានទៀតប៉ុន្តែការដោះឧបទានគឺនៅសម័យកាលព្រះសម្មាសម្ពុទ្ធសម័យកាលអត់មានព្រះសម្មាសម្ពុទ្ធដោះមិនបានទេឧបទានអញ្ចឹងពីឥឡូវទៅព្រះសម្មាសម្ពុទ្ធព្រះសម្មាត្រៃនឹងគឺថាជីវិតវានៅតទៅទៀតប៉ុន្តែបើជីវិតយើងបានសមាទិដ្ឋិរួចហើយមានន័យថាលើមគ្គរួចហើយព្រះពុទ្ធដើរលើមគ្គនឹងដែរវាត្រូវទៅជួបតែមគ្គហើយគឺត្រូវតែផលផលវាគឺនឹងពៀនចេញចាក់កងទុកបានអញ្ចឹងបើថ្ងៃណាយើងចង់ចេញចាក់កងទុកចេញចាក់ទៅ
ប៉ុន្តែបើយើងមិនទាន់ចិញ្ចាកងទុកទេហ្គេមនេះคล้ายទៅជាហ្គេមប្រតិកម្មនឹងភាសាយល់ទេគិតខុសត្រូវប្រតិកម្មនឹងភាសាគិតរឿងអីទាំងអស់ឲ្យយល់តាមដំណើររឿងរបស់វាហើយមនុស្សប្រស័យតាក់ទងគ្នាតាមការគិតយល់អំពីចិត្តគេនឹងហើយដែលស្គាល់ចិត្តគ្នានោះដែលហៅថាស្គាល់មិនត្រឹមតែស្គាល់ទេគឺដឹងចិត្តគ្នាដល់ពេលដឹងអណត្តក្រោបកក់ក្ដៅបើស្គាល់វាហាក់បីដូចជាយើងមានអារម្មណ៍ថាយើងអង្គុយពីចង្អាយហើយស្គាល់មិនចង់ទៀតស្គាល់គឺដឹងយល់ទេគឺដឹងចិត្តគ្នាស្គាល់ចិត្តគ្នានឹងគឺដឹងចិត្តគ្នាដឹងគឺដឹងសោកទុក្ខដឹងអីនោះគិតដឹងនោះស្ទាបដឹងនោះស្ទាបដល់អារម្មណ៍គិតយល់នោះយល់ទេអញ្ចឹងពាក្យថាស្គាល់នឹងគឺដឹងដឹងគឺគិតយល់នេះជារបៀបដែលសត្វប្រស័យតាក់ទងគ្នាអាក្នុងភាពត្រឹមត្រូវអាសត្វវិញនោះលប់នោះគឺថាវាប្រស័យតាក់ទងគ្នាតាមរបៀបអីទៅទៅគឺថាសត្វចាញ់ហ្គេមហ៎ប៉ុន្តែសត្វដែលឈ្នះហ្គេមគឺកម្មវិធីហ្គេមគេអញ្ចឹងគឺថាសត្វនៅក្រៅចិត្តគ្នាអត់នៅលោតចូលទៅក្នុងបេះដូងគេទេហើយធ្វើម៉េចនឹងអាចគិតយល់ពីចិត្តរបស់គេបានវាទាល់តែមានបញ្ញាហ្នឹងអារម្មណ៍គិតយល់ពីចិត្តរបស់គេហើយគិតនឹងគិតអីគិតវិភាគតកវិជាគិតអត្ថផលគិតនឹងគិតអីមិនគិតរោស៊ីគឺធ្វើម៉េចឲ្យបានណាគិតវិភាគហេតុផលតកវិជាអញ្ចឹងមិនខ្ញុំប្រាប់ថាហ្គេមនេះជាហ្គេមតកវិជាល្អល្អណាស់មិនបានទេមានតែមួយផ្លូវមួយគត់មានតែមួយផ្លូវមួយគត់ឲ្យគត់គឺថាមនោសច្ចរិតកុំចង់ទៅផ្លូវផ្សេងមិនបានទេមិនបានទេកុំចង់មានអញផងឲ្យបានស្អីពីលោកីនេះផងមិនបានទេមិនបានដាច់ខាតដូចខ្ញុំបានសពគ្រប់ប៉ុន្តែអានិសង្ដែងបានហ្នឹងគឺមិនមែនយកមកឲ្យអញទេអញក៏អត់មានអានិសង្ហ្នឹងគឺថាយកមកទុកធ្វើការហ្នឹងអើបើអញ្ចឹងយកបានយល់អានិសង្ហ្ផងអញផងយកមកទុកស៊ីផងមិនបានទេមិនបានដាច់ខាតយល់ទេគុំចង់មានអារម្មណ៍អញហើយចង់មានល្បិចកលធ្វើយ៉ាងម៉េចឲ្យបានឲ្យបានយកមកទុកឲ្យអញខូចអត់បានយល់អត់បានហ្គេមតកវិជាអាណានៅក្រៅកលបៈនោះអ្នកបង្កើតកលបៈនោះវាឆ្លាតណាស់យល់ទេមិនដឹងអាណាទេមិនដឹងអត្តាអីក៏យ៉ាងម៉េចទេអត់ដឹងទេមនុស្សនៅក្រៅកលបៈមិនមែនមនុស្សទេនឹងសត្វនឹងអីទេអ្នកធ្វើកលបៈឲ្យបិលហើយបង្កើតហ្គេមជាងណាយល់ទេវាឆ្លាតណាស់ជាប្រភេទហ្គេមតកវិជាជាប្រភេទហ្គេមមនោសញ្ចេតនាជាប្រភេទហ្គេមដឹងខុសដឹងត្រូវហ្គេមគុណធម៌ហ្គេមសិលល្អមែនទែនណាហ្គេមនេះគឺថាគឺហ្គេមប្រភេទតកវិជាកំពូលយល់ទេកម្មវិធីហ្គេមហែងត្រូវតែយល់កម្មវិធីហ្គេមគឺហែងត្រូវ
តើដើរក្នុងកម្មវិធីបែបហ្នឹងអញបញ្យល់ឲ្យបញ្យល់ទៀតប៉ុន្តែមិនដឹងយ៉ាងម៉េចមនុស្សវាចាប់អត់បានទុកមជ្ឈមបរិបទាម្ដុំហ៎យល់ទេទុកមជ្ឈមបរិបទាម្ដុំទៅអានោះយកមកពីធម្មជាតិស៊ីមករស់ដេកមិនខ្លោយកពីធម្មជាតិមកនិយាយពីអធើទៅវិញគឺប្រឹងប្រែងឲ្យអស់លទ្ធភាពដោយមនោសច្ចរិតទៅហើយកម្មរៀបចំលទ្ធផលខុសក៏ត្រូវក៏ត្រូវខុសក៏ត្រូវក៏ត្រូវយល់ទេគឺអានឹងដោយមនោសច្ចរិតទេណាប៉ិនដោយមនោសច្ចរិតខុសក៏ខុសត្រូវក៏ខុសយល់ទេជាប្រភេទហ្គេមតកវិជ្ជាអញឧទាហរណ៍អញ្ចឹងឧទាហរណ៍ហែងទៅផ្សារទៅផ្សារគេលក់ទំនិញច្រើនណាស់គេលក់ទំនិញនៅផ្សារទំនើបគេណាស្អាប់តែគេដាច់ភ្លើងផ្អើលឈុលដល់ផ្អើលឈុលមនុស្សខូចវាយកទំនិញគេហើយវាយកវាដាច់ភ្លើងវាងុតមនុស្សជន់គ្នានោះដល់ពេលអញ្ចឹងវាយកមកអាអ្នកចង់បានណាគឺវាប្រឹងយកបានតិចក៏ដោយបានច្រើនក៏ដោយអត់បានក៏ដោយវាចេញមកខាងក្រៅវិញគូថាវាតោមនោះវាបានតិចពេកវាអីពេកវាស្ដាយវាអីអញ្ចឹងអាហ្នឹងហើយពូថាខុសក៏ត្រូវក៏ខុសខុសក៏ខុសហើយវាបានតិចវាបានតិចវាតោមនោះយល់ទេដល់ពេលអ្នកដែលត្រឹមត្រូវវិញគឺថាអត់យកមកដល់អត់យកទៅគឺត្រាំចុះត្រាំឡើងខ្ទាតអារបស់ហ្នឹងមកចូលកធ្លាក់យើងផងតើអត់យកទេហើយទៅវាបានអានោះអាមិនបានក៏ត្រូវអាបានទៅក៏ត្រូវទៀតយល់ទេដល់ពេលមកផ្ទះវិញវាពីអាអ្នកយកបានតិចនោះវាខឹងមកខឹងអាអ្នកយកបានច្រើនវាអូហើយអាអ្នកយកអត់បានវាវាទុំមិនអស់ក្តៅក្រហាយហើយអាយើងអត់ចង់យកសោះដល់អត់ចង់យកសោះហើយវាបានមកអញក៏សុបាយទៅយើងយកផងចង់បានផងដឹងធ្វើម៉េចយកយើងក៏សុបាយទៅហើយអត់គប់វាអត់ទេយល់ទេយើងចិត្តយើងអញ្ចឹងស្រាប់តែប៉ូលីសមកដល់ផ្ទះហ្មងប៉ូលីសមកដល់ផ្ទះណាយកខ្លះមកដល់ផ្ទះភ្លាមចាប់ទាំងអស់ដល់ពេលហ្នឹងយើងមានអារម្មណ៍ថាម៉េចយើងមានអារម្មណ៍ថាអាត្រូវរបស់យើងខុសទៅអស់អាត្រូវដែលពួកអាខាំងមនោទុច្ចរិតទៅដែលវាយកបានអីវ៉ាន់ច្រើនដល់ពេលថាអូយអញមិនគុំបានគុំអីគេថាសួយមែនតើបានធ្វើអីនោះគុំបានគុំអីចឹងដល់ពេលអាគុំបាននោះអាមិនបាននោះអាចង់ណែអត់បានហ្នឹងបលិចចាប់អាយកអាបាននោះទៅណាចាប់យកអាបានយករបស់គេទឹកច្រើននឹងយកទាំងអស់បន្ទាប់មកទៀតមកចាប់អាយកអាចង់បានប៉ុន្តែអត់បាននោះចាប់ទៀតទុយអត់បានក៏ខុសបានក៏ខុសតែមនោទុច្ចរិតបានក៏ខុសអាមិនបានក៏ខុសត្រូវក៏ខុសអាខុសក៏ខុសយល់ហើយហើយចំណាយយើងវិញយើងវិញអាបានអាបានដល់ប៉លីគេមកចាប់គេអត់ដែរគេថាបងឯងមិនឲ្យឯងវត្តនោះយកទៅយល់ហើយយើងត្រូវក៏យើងអាត្រូវក៏ត្រូវអាខុសក៏ត្រូវរួចខ្លួនអស់យល់ហ្គេមហ្នឹងអញ្ចឹងគឺថា
ហែងសមត្ថបានអីអីលោកកែនឹងសុទ្ធតែអត់ពិតទាំងអស់ដល់ពេលហែងយកទៅទៅសោយកម្មទាំងអស់យល់ទេហែងអត់ដឹងតួទាំងអស់ត្រូវលេងដោយមនោសុចរិតហើយធ្វើឲ្យអស់លទ្ធភាពទៅកម្មដឹងតែរៀបចំលទ្ធផលហើយហែងអត់រួចទេមនោហែងអត់រួចទេគឺថាហែងទៅផ្សារមិញនោះហែងឃើញដាច់ភ្លើងហើយអូនសង្ហៃនេះហើយយកដីគេហើយតាក់តងគណៈបកនេះនោះនេះបានអីហើយធ្វើមិនគេបវាញ់គេថាបានស្រាប់តែដល់ពេលគេបលិះគេមកបើហែងដឹងថាទៅនរោទៅព្រះហ្នឹងគឺថាហែងយកឲ្យគេយកវិញអស់យល់ទេអត់ចង់បានទេពូវាលាយខ្លួនឯងនោះនៅនរោគេតកម្មជាយល់ទេអាមិនចង់បានក៏ដោយបន្តែឲ្យតែមានផ្លូវអារម្មណ៍ខុសហើយហើយខូចហើយមានអញខ្ញុំមិនដាច់ធ្វើអីពីណាណាខ្ញុំសង្ងំនៅតែផ្ទះគូខូចទេអាហ្នឹងខូចទេចាប់បានទាំងអស់យល់ទេអាចទៅជួយគេទៅជួយអីក៏មានក្នុងអារម្មណ៍អញទៅចាប់ដាក់គុកទាំងអស់ទៅរួចទៅប្រែទាំងអស់គ្មានគ្មានរួចខ្លួនទេហើយអានៅផ្ទះមិនដាច់ធ្វើអីខ្ញុំមិនដាច់ប៉ះពាល់ពីណាទេខ្ញុំគិតថាមិនសមតសុកទេសង្ហៃអានឹងក៏ចាប់គិតតែគុកដែរយល់ទេហើយអាយើងទៅជួយគេហើយដើរទៅជួយគេអត់មិនចង់បានអីសោះនោះជួនកាជួយគេទៅទៅជួយគេទៅទៅចពុបជើងទៅទៅបុកងាប់ទៅក៏រួចខ្លួនយល់ទេដោយមនោសុចរិតទៅឲ្យអស់លទ្ធភាពខុសក៏ត្រូវត្រូវក៏ត្រូវយល់ទេកម្មឯងពូប្រៀបដូចជាថាសណ្ណញ៉ាញ់បងសណ្ណញ៉ាញ់បងទៅបងទៅអញ្ចឹងពឹបកលាសណ្ណញ៉ាញ់មួយជាតួហើយមួយហើយឈោគប់កលាសណ្ណញ៉ាញ់កលាសណ្ណញ៉ាញ់បួនជ្រុងណាយល់ទេតួមួយមួយនៅក្នុងកលាសណ្ណញ៉ាញ់ហ្នឹងហើយហើយដើរទាំងអស់គ្នាដើរហើយដើរមកដោយមនោសុចរិតឲ្យអស់លទ្ធភាពទៅមើលខុសអាខុសនឹងឯងត្រូវអីថាត្រូវនឹងកម្មនោះគឺវាត្រូវអញ្ចឹងឥឡូវឧទាហរណ៍បានហែងដឹងថាត្រូវឧទាហរណ៍ថាហែងទិញដីខុសដល់ខុសហែងស្ដាយណាស់ហែងទិញប្រមាណឆ្នាំហើយថាទិញ10ឆ្នាំហើយយល់ទេស្រាប់តែទៅដីអត់ឡើងថ្លៃហើយកន្លែងហែងអត់ទិញនោះវាឡើងថ្លៃហើយថោកទៀតអាកន្លែងនោះអញ្ចឹងហែងស្ដាយយល់ទេហែងស្ដាយហែងអត់ចេះគិតតកវិជ្ជាគិតតកវិជ្ជាដឹងថាអាខុសហ្នឹងត្រូវហើយដៃពូនិយាយថាខន្តីនោះខន្តីនោះយល់ទេគឺថាដល់ពេលទិញនេះអាកន្លែងហែងថាផុងចំណាញ់ហ្នឹងហើយថ្លៃទៀតណាចុងក្រោយមកខាតហើយអាកន្លែងនោះដីថោកមែនតើហើយដល់ពេលអត់ទិញបើទិញបានច្រើនហើយលើឡើងថ្លៃចិត្តងាប់ហើយហែងអង្គុយស្ដាយអង្គុយស្ដាយអត់ខន្តីអត់យល់បានខន្តីបើអត់យល់បងឥឡូវពូថាឥឡូវហែងម្ដងទៀតណាឥឡូវអញឲ្យហែងថយក្រោយវិញតាបើហែងស្ដាយអញឲ្យហែងថយក្រោយវិញហែងគិតហែងថយក្រោយវិញបើថយតែ10ឆ្នាំវិញហែងទិញទៅណាហើយមានលុយប៉ុណ្ណឹងប៉ុណ្ណឹងការទិញនោះ
បរមានក៏បានតែប៉ុណ្្នឹងអីប៉ុណ្្នឹងឲ្យតែណាតែយ៉ាងឡៃខំទៀតដាក់ទៅត្រង់ទៀតយល់ទេដល់ពេលហើយទៅ10ឆ្នាំក្រោយមកដល់ចូលទៀតថាខូនងឲ្យត្រូវយល់ទេវាចង់ហើយហើយឲ្យគិតយល់ពីហ្គេមហ្នឹងដល់ពេលអត់គិតយល់ពីហ្គេមហ្នឹងហើយបានអីខាន់តៃហ្គេមហ្នឹងគេថាលេងដល់មនុស្សសុចរិតអស់លទ្ធភាពទៅវាប៉ុណ្្នឹងហើយយល់ទេហើយបើសណ្ណាជាពួកអ្នកមនោទុចរិតវិញអូវាបានវាសុបាយហ่ะយល់ហ៎ហើយដល់វាខូចលើគេហើយអត់បានវាក្តៅកាហាយហ៎ដល់ពេលទៅនរោបលិសចាប់ទៅអស់យល់ហ៎អូយមិនដឹងចឹងអត់បានបើអត់បានត្រូវខ្ញុំបើអត់យកចឹងត្រូវគេយល់ហ៎វាស្ដាយពួកអត់យកសង្កែនឹងទឹកអស់រួមស្ដាយងប់គេគេតាគេបញ្ឆោតជាងតាអត់មានរបស់ពិតមួយទេអាណាច្រឡំថារបស់ហ្នឹងពិតដដើមគ្នាហ្នឹងគឺទៅអលីយទាំងអស់អលីយទាំងអស់ហ្គេមទេពូថាហ្គេមពូល្ងងណាស់អីអាហ្នឹងឲ្យការបំភ្លឺឡើងវិញនោះតួទាំងអស់ដែលលេងត្រាំត្រូវគឺមនោសុចរិតឲ្យអស់លទ្ធភាពទៅហើយលទ្ធផលចេញមកយ៉ាងម៉េចគឺអញចង់ហើយហើយមើលពូអាឡើយអញគិតមើលបើពូដឹងថាពូនៅចកាសៀមរាបហ្នឹងណាត្រូវនៅចកាសៀមរាបហ្នឹងណាពូមិនទិញដីច្រើនណាឲ្យច្រើនទៅនៅចកាសៀមរាបទៅទិញអីក៏ប៉ុណ្ណឹង82ហិកតាហើយតូវ៉ាចង់ងាប់ចង់រស់ជាប់គុកអត់13នាក់យល់ទេអត់ទីបំផុតក៏វត្តចោលឥឡូវហើយមកស្ដាយចការហ្នឹងបើទិញបើសណ្ណាជាអញទិញធំលើសហ្នឹងណាខោបាត់ហើយព្រោះដល់ថ្ងៃអញថាទឹកលិចលងមិនដឹងគឺអាកម្មនឹងក្បាលអញខ្សែទៅហូទៅពត់ដូចសីមាអញ្ចឹងណាវាពត់តែដី12ហិកតាហ្នឹងសូមបីតកូនឆ្កែដែលមកចកាក៏ចូលរួចដែរមកដល់មុតលបងហ្នឹងគឺចូលរួចមកទើសអាសីម៉ាហ្នឹងដូចខ្សែសីម៉ាអញ្ចឹងខ្សែកម្មហ្នឹងវិលពីក្បាលពូទៅអញ្ចឹងពាត់អាចកាហ្នឹងដើម្បីរៀបចំលេងហ្គេមលេងហ្គេមទឹកលេងលោកវាក់ទឹកលេងលោកធ្វើមិនអីអញ្ចឹងត្រូវអាញាធមកចាប់ពូអីនៅចកាហ្នឹងធ្វើអត់កើតយល់ទេព្រោះហ្គេមវាធ្វើអត់កើតទេកាន់អ្នករៀបចំណាមនុស្សគិតមនុស្សទេវតាគិតអានេះកម្មគិតណាហើយធ្វើតាមកម្មតែមិនខុសទេដោយមនុស្សសុចរិតទៅមិនខុសទេពូមានខុសឯណាយល់លេងដល់មនុស្សសុចរិតទៅអត់ខុសទេកម្មមិនធ្វើតែប៉ុណ្្នឹងឯណាកម្មធ្វើដល់ពិភពលោកទឹកហូរទឹកអីក្នុងពិភពលោកបាត់ដើម្បីមនុស្សភ័យអាហើយហួតមកចកាតោះភពលោកវាមានស្រួលដែរចកាបើចកាមិនស្រួលតែចកាបើភពលោកអត់អីផងហើយមិញហួតហើយគឺឃើញហ៎ភពលោកនៅពេលហ្នឹងយល់ទេកម្មរៀបចំទេហើយចេញយ៉ាត់ចាញ់បោកកម្មគឺថាដល់ពេលអញលេងដោយមនោសច្ចៈអញហួតខ្លួនណាយល់ទេហើយដល់ពេលហែងអង្គុយបន្ទោសគំនិតសាចេះចុះចេះចុះអឺហ្នឹងប្រតិកម្មតូនក្នុងភាសាទៅហ៎ទៅហ៎ប្រតិកម្មតូនក្នុងភាសាហែងដឹងកម្មវិធីហ្គេមគេលេងមិនខ្មិចទេ
បលេងដោយមនោសច្ចរហើយឲ្យអស់លទ្ធភាពហើយបន្ទោសគ្នាមិនមើលអញមើលឲ្យតែមនុស្សសច្ចរទៀងត្រង់បើវាធ្វើទៅវាខុសវាចង់ឲ្យយើងល្អទេអញដែលមិនដែរយកទោសអូសដំណើរទេយល់ទេវាថាខ្ជិលលុយយើងទៅហើយយើងវាថាឲ្យប៉ុណ្ណេះថ្ងៃឲ្យហើយបើវាមានគ្រោះថ្នាក់ហើយអត់ចេះស្អប់ហើយផ្អល់គេទេហោប្រមូលយើងទៅរកស៊ីដល់ពេលរកស៊ីទៅថាចំណាញ់មិនវោថាចំណាញ់ដល់ពេលរកស៊ីទៅខាតហើយស្អប់ហើយផ្អល់ទៅអើវាសំខាន់ទៅហ្មងហើយយើងអត់ទេខូចឲ្យតាណាមមនុស្សទៅទៅទាំងអស់ខុសកម្មវិធីហ្គេមគេយល់ទេគឺកម្មវិធីហ្គេមគេលេងឲ្យអស់លទ្ធភាពដោយមនុស្សសច្ចរិតទៅបើមិនចង់ហើយយល់ទេគឺមនុស្សសច្ចរិតមកវគ្គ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 សត្តកម្មវិធីហ្គេមគេទេវគ្គដីកពតហ្នឹងគឺថាឆ្លោះគ្នាដីកពតហ្នឹងឥឡូវចាប់ហើយមកវគ្គហ្នឹងទៅយល់ទេមកមកវគ្គថ្មីទៀតទៀតអាវគ្គឥឡូវអាណាកំពុងអង្គុយជេរអញជេរទៅមូកាំងទឹកទៅអញរួចខ្លួនណាយល់ទេហើយអញលេងត្រូវលេងត្រូវហើយគិតមើលថាថាទឹកលេចលោកហើយកូនរត់ទៅចកាហើយអញមានទិញទូកហ៎ហ៎អញមានទិញអាពងហ៎តាំងពីថ្ងៃនោះមករហូតដល់ឥឡូវអញថាបានសមាធិថេកូនអត់បានសមាធិថេទឹកទឹកលេងងប់អញនៅតែថាអញ្ចឹងហើយអញធ្វើតាំងពីនោះមកដល់ឥឡូវសមាធិថេសមាធិថេនឹងបើរៀនកូនចង់ងប់ចង់រស់ទាំងយប់ទាំងថ្ងៃនេះយល់ទេហើយឥឡូវចិត្តដល់ចិត្តដល់ថ្ងៃទឹកលោកឥឡូវហែងគិតទៅបើហែងជាតួកម្មហែងជាកម្មវិញហែងធ្វើម៉េចហែងធ្វើម៉េចដល់វគ្គហ្នឹងជាវគ្គទឹកលិចលោកមនុស្សបើសិនណាជាទឹកលិចលោកមកដល់ត្មងហើយអត់បានសមាធិគឺងាប់ទាំងអស់ងាប់ទាំងអស់បើឲ្យព្រមរសារលោកហ្នឹងបញ្យលធัวហើយបញ្យលតាមុនអញថាទឹកលេងលោកអញយល់តាដឹងស្អីមិនទឹកអីហ្នឹងមានស្ដាប់ណាវាមិនស្អប់យល់ហ៎តើតាអញថាទឹកលេងលោកទឹកលោកក្លុកឆាមួយសានោះយល់ហ៎កម្មរៀបចំឲ្យអញថាទេយល់ហ៎អញប្រាប់ឲ្យប្រាប់ទៀតអញបញ្យលហែងចឹងហែងថាអញនឹងដោះសាអញបញ្យលពីកម្មវិធីហ្គេមគេទេអញលេងដោយមនុស្សសុចរិតហើយពួកអញឃើញចុងអញនិយាយចុងអញធ្វើចុងទៅហើយទឹកវាមិនលិចលោកទេលិចមិនកើតហែងបើហែងទូកម្មហែងលិចមិនកើតមិនលិចភ្លាមចុងងប់ហ៎ព្រោះតែលិចព្រោះតែទឹកលិចតាន់តែមនោសញ្ចរិតសមាតថៈបានរស់ហើយបើអញថាទឹកលិចលោកភ្លាមហើយថាលិចភ្លាមនៅពេលនោះអាណាបានសមាតថៈកាត់តាន់ណា10ថ្ងៃយល់ទេអញ្ចឹងកម្មមិនត្រូវរៀបចំទុកពេលឡើយដើម្បីឲ្យហែងបានសមាធិថេនោះហើយមើលទូខំវាសាត្រូវហ៎លេងត្រូវហ៎តាំងពីថ្ងៃនោះមកបញ្យលកូនរហូតរត់ទៅញាប់ជាងមុនទៀតពួកអីពួកអញដឹងថាទឹកលិចលោកមកអត់មានសមាធិថេវាងាប់យល់ទេប៉ុន្តែអាទូទាំងអស់ហ្នឹងវាលេងដោយមនោទុច្ចរិតវាបន្ទោសឲ្យវាទៅប្រមាថខ្លះទៅប្រមាថការប្រហែវាប្រហែលខ្លះទៅអីខ្លះទៅអត់ពេលទឹកលោកហ្នឹងយ៉ៃតែអញ្ចឹងវគ្គណាក៏ដោយវគ្គណាចុះមកម្ដងណាក៏ជួបតាអាប់នឹងអញ្ចឹងត្រួយព្រះសាមត្រីម្ដងទៀតចាំមើលអញ្ចឹងទៀតអញគិតយល់គិតអីអញ្ចឹងសត្វតែអញ្ចឹងសត្វល្មិចល្មមតែអញ្ចឹងវាអត់ចេះជួនណាបើអញវិញអញស្ដាប់ធន់អញស្ដាប់មកផ្លែត
ដល់តាកន្លះម៉ោងអូត្រូវស្អប់ទៀតយល់ទេមិនបាច់អាណាតឿនអញមិនបាច់អីទេអញមិនភ្លើទេមិនឲ្យភាសាកោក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 អញ្ចឹងហើយហួសទៅបាត់ទេយល់ទេគឺថាអញជួយខ្លួនអញឲ្យយល់គ្រប់ភាសាទាំងអស់ភាសាសាធំធំទៀតនេះខំវាសនាព្រមភាសាលោកចុះមកនគរកដាលហើយនិយាយកោកកោកប៉ុណ្ណឹងហើយម្លងអញហួសទៅយល់ទេគឺថាថ្ងៃនោះលៀងអស់លៀងអស់គឺថាអញថាគេថាអញឲ្យយងហ៊ុនសែនអីឲ្យយងគណៈបាប្រជាជនអីថ្ងៃនោះលៀងអស់ដល់ពេលលៀងអស់ហើយអាប្រំងប់គេថាអាមណ្ដាយចេះខុសគេហៅមណ្ដាយចេះខុសអាពុមណ្ដាយចេះខុសហៅពួកអាអត់ខ្នើណាយចេះខុសគឺថាវាថាអញគណៈបាប្រជាជនយងគណៈបាប្រជាជនដល់ពេលថ្ងៃនោះឃើញយើងជេរយើងអីហ្នឹងហើយបើមិនអាយងគេចាប់ហើយអាយងទៀតអាហ្នឹងវាស្មានខាត់អញមនោទុច្ចរិតហ្នឹងហើយចាំមើលទៅយល់ concept របស់ game ហ្នឹងណាក្មួយត្រូវគិតអំពីរឿង game ទោះបី game បាញ់សត្វ game ឡើង Apollo game កាប់ដាវ game អីក៏មានសាច់រឿងវាដែរយល់ទេវាត្រូវមានវគ្គវគ្គវាហ្គេមនេះហ្គេមតកវិជ្ជាប៉ុន្តែវាមិនត្រូវមានវគ្គវគ្គវាវគ្គវាវគ្គវាអញ្ចឹងវាមាន concept ហ្គេមនឹងជាហ្គេមមនោសញ្ចេតនាតកវិជ្ជាមែនប៉ុន្តែហ្គេមមនោសញ្ចេតនាយល់ទេ concept របស់ហ្គេមទាំងមូលគឺក្តោបសាច់រឿងរបស់ហ្គេមទាំងមូលតើហ្គេមនឹងវាយ៉ាងម៉េចមានព្រំរក្សាលោកមួយជាស្ដេចចក្រជាអ្នកមានគុណលើមនុស្សទាំងអស់ក្នុងលោកយល់ទេឡើងចុះចឹងគឺថាសុំបីតែព្រះពុទ្ធក៏មិនមែនទូឯងទេហើយមើលកັບហ្នឹងព្រះពុទ្ធមានដល់5 6អង្គហើយព្រមរក្សាលោកឡើងចុះទូឯងទេយល់ទេគុណធម៌តិចជាងព្រះពុទ្ធទេប៉ិនទូឯងទេព្រមរក្សាលោកហ្នឹងគឺថាជាអ្នកលះបង់ដើម្បីកូនលះបង់ដើម្បីមនុស្សទាំងអស់អ្នកមើលថែទៅថែរបស់មនុស្សទូទាំងលោកទាំងត្រៃភពទេវតាបានព្រមទាំងអស់មើលក្នុងត្រៃភពសូមបីតាព្រះពុទ្ធត្រាស់ដឹងក៏ព្រមរសារលោកតាមមើលដែរតាមមើលថ្ងៃណាចេញទៅរកការត្រាស់ដឹងអីស្រេចណាមើលពូមើលដល់ថ្ងៃដែលថាយល់កម្មសុទ្ធតែភុបឬសូនមិនទៅហ្មងឬដូចឲ្យពូភ្ញាក់ហ្មងគាត់តាចានិយាយថាប្រពុតសំដែងថាគ្មានកម្លាំងអីស្មងកម្មទៅយុពីឬដូចធ្លាក់គ្រាប់បាយទៅប្រឬឡើងភ្ញាក់ឬឡើងចាប់អារម្មណ៍យល់ទេគឺព្រមរសារលោកវិញអ្នកធ្វើយល់ទេសុំបីតែប្រពុតចេញត្រាស់ដឹងក៏ព្រមរសារលោកសើចដល់ពេលចេញត្រាស់ដឹងហើយដល់ពេលចេញត្រាស់ដឹងហើយសើចឲ្យប្រពុតនោះឮជាសំឡេងមនុស្សអត់ឮទេមនុស្សធម្មតាឮទេសំឡេងនោះអាពេលពូថាព្រមអើឡើងឮតាចាក៏សើចថាគ្មានកម្លាំងអីស្មានកម្មទេមនុស្សធម្មតាឮអញ្ចឹងប៉ុន្តែពូលូខ្លាំងហ៎ដល់ថ្ងៃដែលពូត្រូវយល់ពីកម្មអញ្ចឹងយល់ទេគឺថាព្រំរក្សាលោកមួយហ្នឹងគឺថាជាឪពុករបស់មនុស្សក្នុងលោកយល់ទេលះបង់គ្រប់បែបយ៉ាងដើម្បីកូន
ហើយផ្ដែផ្ដាំកូនរៀបចំវគ្គមួយមួយរៀបចំវគ្គមួយមួយដល់ពេលបានឈានហើយអត់ទាន់ងាប់ទេអាយុឥឡូវ58មកយកងាប់ផែ80ឯណោះ20ឆ្នាំជាងទៀតនោះយល់ទេហើយផ្ដែផ្ដាំកូនអាហ្នឹងកនសិបរបស់ហ្គេមណាសាច់រឿងផ្ដែផ្ដាំរបស់កូនកូនពុកលាកូនឯងទៅវិញហើយណាទៅតាមព្រំវិញហើយអញ្ចឹងណាកូនឯងត្រូវរស់នៅយ៉ាងម៉េចយ៉ាងម៉េចកុំឲ្យមានអញអីអញ្ចឹងណាហើយកូនឯងត្រូវប្រាប់កូនចៅបន្តគ្នាទៅអីអីអញ្ចឹងបើនៅសល់20000នាក់ហ្នឹងដឹងប៉ុន្មានមនុស្សទៅវគ្គដំបូងយល់ទេហើយព្រំនៅសាលុងផ្ដែផ្ដាំកូនចៅហ្នឹងហើយកូនចៅហ្នឹងហើយផ្ដាំកូនចៅថាដល់ពេលអាសន្នអន់ក្រឲ្យចុះមកទៀតហើយកូនឯងពុកដឹងហើយថាឲ្យតែពុកទៅមានកូនមានចៅដល់កែបៃសាយាមូទៅដល់សម័យលោកសម្ភារៈមកទៀតហើយតាំងសក់ក្រហមសក់អីមកញ៉ៃញ៉ៃទៀតដល់ពេលតាវាចុះមកម្សាទៀតតាំងជេរតាវាទៀតយល់ទេជេរព្រំសាលោកទៀតនិយាយសិលអាបិអាខំវាស្នានឹងស្អីអាខំវាស្នានឹងស្អីចឹងចឹងទៀតលេងហៅវាតាវាសត្វអានចេះអានចុះអានឹងចាំមើលសោកម្មទាំងអស់កិនសាប់បាក់ហ្គេមយល់ទេគឺថាមានព្រំរសាលោកមួយលះបង់ដើម្បីមនុស្សលោកទាំងអស់គ្រប់ជំនាន់ហើយមើលសភាពពូមើលះបង់សពបែបសពយ៉ាងហើយបើមនុស្សរមិលគុណព្រំរសាលោកវិញត្រូវសោយញើសសោយឈាមរបស់ព្រំរសាលោកនឹងវិញគឺថាអញ្ចឹងមិនប្រពុតប្រាំថាគុំប្រមាថគុណធម៌របស់មនុស្សទាំងពីរហ្នឹងណាប្រពុតមួយហើយនឹងសច្ចៈមួយយល់ទេគឺថាថ្ងៃដែលថាទឹកលិចលោកនោះគឺពូដឹងណាក្មួយគឺពូក្អកអពុំភុំទៅលូសុបមេភុំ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 ចាំមើលបើវាលឿនោះថាផែនដីថ្មីនៅនេះតាវាលឺសំណោវាច្រឡំពូវាច្រឡំតាំងពីលើនោះវាច្រឡំថាកម្មវិសាជេរនោះយល់ទេដល់ពេលចុងខំវិសាក៏អសោះវាលឺថាទឹកលីអូឡាញ់ផ្គរលាន់ផ្គរអីចឹងទៅលុបមុំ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 បន្តទៅនេះបានពូថាអូចាំមើលបំលឺពូក្អកទៅលឺមកហើយពូចាស់អាកំឡុងធុតភ្លើងចេញទៅពូក្អកទៅចេញភ្លើងទៅចេញកម្ដៅទៅភីភីភីហើយពូនោមទៅដាក់នៅក្នុងអាចានຕົកនោះលូទុកលឺសោះទឹកនោមសោះហ្នឹងគឺថាពួកនោះយកសពលឺមើលលឺចុងវាយកសពទេគឺថាផែនដីថ្មីពិតប្រកបមកនៅនេះយល់ទេតែវាច្រឡំនោះដូចភ្លើងធូបទាំងកវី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 ចឹងហ្នឹងភ្លើងធូបមែនតើណាពួកអានេះភ្លើងធូបមែនតើអានេះកម្លាំងភ្លើងធូបមែនតើពួកអានេះនៅកវីមិនមែនតើអានេះភ្លើងធូបមែនតើអានេះកម្លាំងភ្លើងធូបកវីមែនតើដល់ពេលកម្លាំងភ្លើងធូបមកវិញអាមែនតើមកនេះទាំងអស់ហើយអានេះវាមិនទាន់ឈប់អានេះសំណក់ទេយល់ទេអញ្ចឹងវាលិចលុងងើលយងសំណក់ទេក្មួយយល់ទេវាលិចលុងទឹកនោមពូនោះយល់ទេវាលិចលុងអាសម្លេងក្អកពូនោះក្អកព្រំរបស់លោកគឺកំឡាំងមលោកឬសម្លេងមលោកលូពុំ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 លឺគេនោះថារិទ្ធរបស់ព្រំរបស់លោកគឺឯងចាំមើលទៅ
ឲ្យតែក្មួយឯងស្ដាប់ធម៌យល់ទៅដឹងថាបានឃើញហើយយល់ហើយហែងហេតុអីហែងគិតហេតុផលទៅហេតុអីបានអញនៅនិយាយអញ្ចឹងអញឈួតអញឈួតអីណានិយាយបញ្យល់ហែងធម៌បានណាយល់ហើយហេតុផលយល់ហើយហើយបើអញបោកហែងយល់លុយបោកយល់លុយណាអញដែរហែងតែឲ្យលុយផងដឹងវាគិតថាអញមិននេះរងឯងប្រជាពលរដ្ឋខ្មែរនេះកុំថាប្រជាពលរដ្ឋខ្មែរអាលីភីនេះអញតរៀនឲ្យចេះគិតហេតុផលយូរហើយឥឡូវឯងថាអញមិនថាអញបោកថាអញភូតថាមិនឲ្យច្បាស់លាស់នោះបើអញវិញអញគិតទាល់តែហេតុផលទាល់តែចេញថារឿងនឹងវាយ៉ាងម៉េចខិតវាសនានោះអញគិតទាល់តែចេញឲ្យវាត្រូវឲ្យត្រូវចិត្តខិតវាសនានោះមែនណាវាយ៉ាងម៉េចនោះមែនណាហើយនេះគិតអត់យល់ផងអាកថាអញចេះចុះចេះអធិរដោយអាមួយនោះថាអញបែកកម្មដ្ឋាន error គេថា error មិនបើនិយាយធន់ឡលព្រលចឹងទេអាពេលងើបឡើងនិយាយធន់ហ្នឹងអានោះត្រឹមត្រូវហើយប៉ុន្តែកន្លែងពេលវិបស្សនាវាត្រូវឡប់ត្រូវ error អញ្ចឹងហើយបានគាត់ថាទឹកលៃលោកគាត់ថាគាត់ព្រមជាព្រមរសារលោកហើយឃើញហ៎ហើយស្ដាប់តន់ណាពេលនិយាយអត់ឡប់ទេយល់ទេពេលនិយាយអត់ឡប់ទេពេលវិបស្សនាបានឡប់អញ្ចឹងហើយបានគាត់និយាយថាអញនិយាយណាគាត់និយាយថាគាត់ព្រមរសារលោកឃើញនិយាយហ៎ពេលនិយាយអត់ឡប់ទេយល់ទេឃើញវាឡប់ហ៎វានឹងឡប់ហ៎ពេលនិយាយអត់ឡប់ទេបានគាត់វិបស្សនា error វាដូចកុំព្យូទ័រមិនទេយើងបើកមកវា error អញ្ចឹងណាពេលបិទបិទទៅចោលវាមាន error អីដល់ពេលបើកដំណើរការវា error ដំណើរការគឺនិយាយដំណើរការនេះបើកអត់ error ទេនៅពេលនិយាយហើយចុះអញ្ចឹងហើយបានគាត់វិបស្សនាគាត់ error អញ្ចឹងបានគាត់ថាគាត់ព្រមរសារលោកហើយចុះគាត់ថាគាត់ព្រមរសារលោកមិននិយាយអាហ្នឹងហេតុផលយល់ទេអាអញ្ចឹងបានវាអត់ដឹងអញថាសរសៃផ្សាត់មែន error អត់ error វាអត់ដឹងការពិតទេវាគិតទៅទៅពីណាថាធេរាពូបាចន្ទធនហ្នឹងឡប់ចឹងថាអូថាលើកើចឹងបានយល់ធន់លោកកៃច្បាស់ណាស់គឺថាឲ្យតែជួបគ្នាហ្នឹងផឹកស្រាផឹកពីយ៉ាហ្នឹងគោះផាច់ផាច់អីហ្នឹងអូកបសบายណាស់ផ្លូវតាន់ហាមិនទេធេរាមិនខ្វក់ទេនៅវាបានលើកើចឹងហើយមើលច្បាស់ចឹងហើយមកជួបអញអត់ធៀនទៅមួយឯងអានាក៏ដែរក៏សឹងលេងគប់ហេនថាខឹងអញទៅងាប់ទៅងួរសឹងលេងអឺអញថាគិតមិនយល់ពីចិត្តអញឲ្យតែអញប្រជាមួយវាអញថាវិបជិតណាវាមានអារម្មណ៍ថាទៅភ្នំពេញតែទាញឡានទៅប្រទីមិនជ័យយកយល់ទេប៉ុន្តែក្នុងអារម្មណ៍យល់របស់វាគឺថាទៅភ្នំពេញនោះជាឡានកិលទៅអញ្ចឹងឲ្យតែណាប្រជាវាបច្ច្រាសវាគេទៅពេញទៅត្រូវតាប៉ុន្តែវាមានអារម្មណ៍ថាគេខុសយល់ទេអញមានអារម្មណ៍អើវាអញហៅមនុស្សដែលនៅជាមួយវាទាំងអស់ឥឡូវពួកអញគិតមើលមនុស្សសុចរិតធ្វើឲ្យអស់លទ្ធភាពទៅហើយទុកឲ្យកម្មរៀបចំទៅក្មួយទាំងអស់ដែលនៅជាមួយអាសង្ឃលេងនៅសាលាក៏ដោយនៅកន្លែងបកងវាក៏ដោយជាមនុស្ស LDP យល់ទេ
គឺវាមកដោយសារយល់ពូបានមកយល់ទេបានវាគិតឃើញថាអាសង្ឃលេងអនុប្រធានគណៈបក LDP យល់ទេដល់ពេលអញ្ចឹងវាទៅធ្វើការនៅសាលាអាសង្ឃលេងទៅជួយធ្វើការបងអញ្ចឹងទៅហើយធ្វើការនៅអីកន្លែងបកងអញ្ចឹងទៅឥឡូវពូវិញបើសង្ឃលេងមិនយល់អញ្ចឹងក្មួយអញគិតមើលក្មួយពូជាឪពុកគេពូទុកកូនក្មួយទាំងអស់នោះចោលបានណាហេគេមកមកដោយសារយើងយល់ទេដល់គេទៅជាមួយអាសង្ឃលេងក៏គេយល់ថាមកពីអនុប្រធានយើងយល់ទេពូហៅអញ្ចឹងត្រូវតែហៅបើវាមកឬមិនមកអានឹងរឿងរបស់វាទេបើណពូត្រូវហៅយល់ទេដល់ពេលពូហៅទៅមកអស់លីងដល់មកអស់លីងអាសង្ឃលេងវាខឹងខំដាច់ក្បាលដាច់ក្ដួយឥឡូវលែងអនុប្រធានអលីភីអញគ្មានឪជាមួយហែងទេអីអីនោះតោដាច់ក្បាលដាច់ក្ដួយឲ្យតែយើងធ្វើប្រជាជាមួយវាគឺថាវាខឹងមកអារម្មណ៍វាយើងជីឡានទៅពេញហ្នឹងត្រូវតាយើងហៅក្មេងៗហ្នឹងមកត្រូវតាយល់ទេយើងបដាវាងាប់ហ្មងដូចស្រីបុតស្រីបុតហើយនឹងប្រមោកលៀនជាកូនសិស្សសំណប់របស់សិញ្ជ័យសិញ្ជ័យជាព្រាមយល់ទេហើយហើយក្រៅពីស្រីបុតនឹងប្រមោកលៀននឹងមានកូនសិស្សច្រើនទៀតជាសិស្សសិស្សប្អូនប្អូនរបស់ស្រីបុតនឹងប្រមោកលៀនដល់តាសិញ្ជ័យនឹងគាត់សរសើរស្រីបុតនឹងណាថាស្រីបុតហើយនឹងមុខលៀនល្អណាស់ពីរនាក់នោះល្អណាស់មនុស្សគឺល្អណាស់ហើយបញ្ញាឆ្លាតណាស់ពីរនាក់ហ្នឹងបើពីណាបើពីរនាក់ហ្នឹងនិយាយអីតាមពីរនាក់ហ្នឹងទៅគាត់និយាយអញ្ចឹងគឺថាមកពីកូនសិស្សគាត់ទេដល់ពេលសរិបុតហ្នឹងហើយនឹងមុខលៀនហ្នឹងជួបប្រពុតជួបប្រពុតទៅតាមភ្លាមទៅតាមប្រពុតដឹងថាប្រពុតត្រាស់ដឹងដឹងត្រាស់ដឹងទៅហៅសេចក្ដីហៅសេចក្ដីសេចក្ដីអត់មកហៅឪពុកហៅគ្រូដល់ហៅគ្រូអត់មកតែអញហៅសង្ឃលេងហៅអត់មកអញ្ចឹងដល់ហៅអត់មកប្រមុខលៀនស្រីបុតហៅសិស្សប្អូនហៅមកលីងមកលីងសិនជើងក្អួតឈាមងាប់អញហៅមកលីងអាសង្ឃលេងមកក្តៅអញចង់ងាប់ហ្នឹងហើយអញធ្វើម៉េចហើយឲ្យស្រីបុតធ្វើម៉េចហើយសិនជ័យកាលពីនោះថាស្រីបុតហ្នឹងល្មើលគុណគ្រូហើយធ្វើម៉េចទុកឲ្យប្អូនសិស្សប្អូនហ្នឹងងាប់ទាំងអស់ទេបើដឹងថាប្រពុតនេះប្រពុតហើយហើយហៅគ្រូឯងហៅមកដល់ពេលអញទៅហៅអាប្អូនប្អូននៅមួយអាសង្ឃលេងមកទាំងអស់នៅពេញចការយល់យល់ឥឡូវយល់ធោះនៅជាមួយអញព្រឹកមកមេលងាយមកមេរងថ្ងៃនិយាយថាខុសខុសដាច់នៅមួយបងសង្ឃលេងគឺថាមានតែទាត់បាល់មានតែអវ័យសៃមានតែអីអីចឹងគឺថាមិនដែលឲ្យស្ដាប់ពូទេអញថាអញ្ចឹងអញ្ចឹងហើយអញ្ចឹងដល់ពេលនៅជាមួយពូផឹកមកមេលងាយមកមេក៏ដល់យប់មេរងថ្ងៃយល់ដល់ពេលឥឡូវភ្លឺថ្លាយល់ហើយដល់ពេលអញ្ចឹងវាអស់វាអស់មនុស្សក្តៅចិត្តអញយកចង់ឆេនោះគឺថាអញគ្មានឪជាមួយហែងទេខំវាសាមិនមែនឪអញទេអញមិនមែនមនុស្សភេទគណបកអលភីទេអញ្ចឹងចឹងហ៎អើយអញថារករកការដឹងត្រូវអត់ឃើញវបយុទ្ធអារម្មណ៍វបយុទ្ធគឺដឹងត្រូវអត់ឃើញគិតអត់មានសមាធិយល់ទេពូចង់និយាយបន្តិចអារឿងហ្នឹងប៉ុន្តែពូអត់និយាយទេថ្ងៃហ្នឹងស្អែកចាំពូនិយាយ
អំពីរឿងការដឹងរបស់វិញ្ញាណពុទ្ធជននឹងឲ្យហែងពួកសមាសង្កបៈនឹងគឺថាគិតយល់អំពីរបៀបនៃការដឹងរបស់វិញ្ញាណពុទ្ធជនវិញយ៉ាងម៉េចព្រោះហែងត្រូវដឹងព្រោះហែងវិញ្ញាណសម្បយុត្តមានបញ្ញាយល់ទេត្រូវគិតយល់ពីអាចិនពុទ្ធជននឹងវិញយ៉ាងម៉េចយល់ទេប៉ុន្តែថ្ងៃនឹងពូសអកឲ្យយល់ទេពូសុំទោសពូនិយាយប៉ុណ្្នឹងតា